ឥឡូវយើងងាកចូលប្រតិការសង្គ្រាននៅកូរ៉េប្រហែលថ្ងៃនេះយើងបានឃើញប្រតិការជ្រួលច្របល់នៅកូរ៉េអីនោះទេនៅភ្នំពេញនេះអត់ទេអត់មានអាណាខ្វល់រឿងអីទេអ្នកនៅក្នុងស្រុកខ្មែរអត់មានអាណាឈឺក្បាលជាមួយរឿងសំយ៉ាងស៊ីសោះតែមានព្រឹត្តិការណ៍នៅកូរ៉េឥឡូវនេះយើងឃើញអ្នកទៅពីអាមេរិកឃើញ4 5នាក់បាទមិនទៅពីអឺរ៉ុបនឹងណាគេទៀតយើងក៏អត់ទាន់ដឹងដែរណាគេទៅដល់កូរ៉េហើយពួកយើងឃើញវីដេអូហ្នឹងឃើញអាសង្ហានគេជូនស្រីស្រីហ្នឹង5នាក់6នាក់ដើរលេងនៅកូរ៉េគេទៅដើរលេងហើយវាមានមតិជាច្រើនខ្ញុំឃើញការបង្ហោះវីដេអូខាងស្ថានទូតខ្ញុំឃើញវីដេអូខាងស្ថានទូតអរិញនៅកូរ៉េខ្មែរយើងនៅកូរ៉េគេបង្ហោះអំពីការក្រុងបលីការរៀបចំឆាកគេរោងគេដើម្បីចាំទទួលទេវតាឆ្នាំថ្មីគេប្រគំតន្ត្រីនឹងវាមានក្រុមនៃក្រមឯងគេទៅទាំងប្តីទាំងប្រពន្ធហើយនឹងក្រុមសិល្បករសិល្បការនីជាច្រើនទៀតគេទៅច្រៀងទៅរាំនៅកូរ៉េនោះឯងរៀបចំដោយស្ថានទូតហើយនឹងជាមួយនឹងអង្គញាស្អីលេងសវត្រាណានេះមកក្រុមទៀតទៅហើយឥឡូវនឹងខាងអាដេញគេអត់មានស្រែកអីឆាឆៅខាងសង្គ្រោះជាតិខាងសំទាំងស៊ីទេតែបើប៉ែកខាងអាដេញប្រឆាំងវិញស្រែកជីភិក្ខីខាងអ្នកធ្វើអាដេញខុនសឺតការប្រគំតន្ត្រីថាហេតុអីបានជាទៅធ្វើប្រគំការប្រគំតន្ត្រីអីជន់ថ្ងៃគ្នាជន់ម៉ោងគ្នាជាមួយនឹងមហាបាតកម្មរបស់គេនេះឥឡូវនេះខ្ញុំចង់ឲ្យប្រិយមិត្តស្ដាប់ហើយជួយចំណាំមុខក្មួយប្រុសម្នាក់នេះបន្តិចតើគាត់នៅទីណាព្រោះការផុសរបស់គាត់នេះយើងអត់ដឹងថាតើគាត់នៅស្រុកខ្មែរឬមួយក៏នៅតាមើលបាច់ជាទឹកតាពីនៅក្រោយខ្នងគឺនៅស្រុកខ្មែរទេនេះណាឥឡូវស្ដាប់នេះវាមិនដាល់ម៉ែអាណាចាយដនដល់ម្លឹងទេវិញអញមិនដែលឮទេមួយឆ្នាំមាន2ដប់ខែមួយខែមាន30ថ្ងៃចុះពួកអាចុយម្រាយឯងនេះមិនក៏ដាក់ថ្ងៃចុយដនម្លេះក្រុមលេសថាប្រគំតន្ត្រីដើម្បីប្រមូលថាវិការគុតគងគុណធបភាដាក់ឈ្មោះថាមូលធិប្រគំតន្ត្រីគុតគងពេកគុណធបភាអញដឹងហើយថាពេកគុណធបភាសង្គ្រោះកុមារតែសូមនាំទៅពួកអាខួឆ្កែមកខួឆ្កែពួកឯងនេះអញសួរថាខ្វះថ្ងៃណាស់ឬដែលនៅលើទឹកដីកូរ៉េតែមួយគេធ្វើមហាបាតកម្មយុវជននៅកូរ៉េធ្វើមហាបាតកម្មភ្លើងទៀននៅកូរ៉េចោះពួកអាឆ្កែឯងមួយឆ្កែឯងនេះដែលផ្ដើមកំណត់មូលធិដើម្បីប្រមូលថាវិការទៅគាត់កងគុណធម៌ផាននេះហេតុអីក៏ដាក់ថ្ងៃហ្នឹងបើលោកឯងពិតជាមានកំណត់ចង់ប្រមូលថាវិការដើម្បីមូលធិនឹងមែនណាចង់បានថាវិការច្រើនមែនណាដូរថ្ងៃដាក់ថ្ងៃទី30ឬក៏40ឯដានោះមិនបាច់ចាំដាក់ថ្ងៃទី20ទេបើមានកំណត់ដើម្បីប្រមូលថាវិការបានច្រើនមែនគាត់ចាយដនម្លេះពួកអាចុយម្រាយចាយដនម្លេះជាពិសេសពួកអាដារាវាចង់ទៅប្រគំតាអាណាខ្លះក្បាលអាណាខ្លះទៅឬមានខុសខេមមកអីដែរជួយពួកអាដារាណាក៏ដោយបបួតជួយសៀផងបាទ
អម្នាក់ហ្នឹងឈ្មោះសុផាតអ្ហពួកឃើញគ្នាគេខមមិនគ្រប់តរបាទឃើញអាចាក់គីវងហ្នឹងចាក់គីចាក់គីហ្នឹងឆ្កែឆ្កែចាក់គីហ្នឹងក៏ឈ្មោះឆ្កែណាអូនណាអញមិនដឹងទេព្រោះឆ្កែអញមួយឈ្មោះអាចាក់គីយ៉ាងដែរបាទតែអញមិនដែរហៅវាអាចាក់គីហ្នឹងទេហៅវាតាអាគីអាគីឯងអញ្ចឹងឯងឈ្មោះដូចឆ្កែអញអញ្ចឹងឈ្មោះសុផាតឯងនៅថៃហើយវានេះស្រុកកំណើតវានៅកំពង់ស្ពឺអូខេនេះប្រហែលអត់មកលេងស្រុកទេយ៉ាមកវាមានពេលផុសបងប្អូនយល់មិនបាច់ដែរចំពោះអង្គប្រុកប្រាយរបស់យើងយល់ឃើញដូចតទៅទី1អាចឲ្យយើងវាយតម្លៃបានថាធនធានមនុស្សខ្មែរដែលគ្រប់គ្រងសំរងស៊ីគឺល្ងប់ចឹងចឹងធនចឹងចឹងអាហ្នឹងគេហៅថាល្ងប់សម្បូរមនុស្សល្ងង់ទី2ធនធានមនុស្សខ្មែរដែលតែងតែងប់ងល់គ្រប់គ្រងសំរងស៊ីដដែលភាកច្រើនស្ទើរតែទាំងអស់ជាមនុស្សចេះត្រឹមជេរមរាយប្រើពាក្យអសរោះដោយឥតមានហេតុផលដូចវាអំបញ្ញមិញអញ្ចឹងវាមិនលើកលែងទេសម្បិតសិល្បករណាក៏ដោយអាខេមកខាងណាវាអត់ខ្វល់ទេគេវាជេរទេមិញហ្នឹងសិតតែអាចុញរាយទី3យើងសិក្សាអំពីភាពឆោតល្ងង់នៃក្មួយសុផាតនេះតើគាត់ល្ងង់រឿងអីទីអាកន្លែងគេហៅថាយើងឲ្យយើងងាយនឹងយល់ថាគាត់ល្ងង់គឺគាត់មិនដឹងថាតើអានេះហេតុអីគាត់សួរណាគាត់សួរថាហេតុអីមួយខែមាន30ថ្ងៃមួយឆ្នាំមាន12ខែហើយហេតុអីបានជារើសយកថ្ងៃទី20ទៅជន់គ្នាជាមួយនឹងបាតកម្មរបស់សំរងស៊ីនៅកូរ៉េវាឆ្ងល់អញ្ចឹងមានបងប្អូនណាអាចឆ្លើយរួចអត់ហេតុអីហេតុអីអាអូនណាបើឯងបានស្ដាប់វីដេអូរបស់ពូពូសូមប្រាប់ឯងថាអានឹងគេហៅថាល្បិចនៃការធ្វើសឹកសង្គ្រាមគេហៅថាសង្គ្រាមនយោបាយចិត្តសាស្ត្រគឺគេធ្វើអញ្ចឹងកុំឆ្ងល់ខាងស្ថានទូតខ្មែរប្រចាំនៅកូរ៉េគេមិនល្ងង់ទេគេធ្វើដាក់ថ្ងៃ20ឲ្យត្រូវជាមួយនឹងពួកឯងនេះអានឹងគេហៅថាយុទ្ធសាស្ត្រធ្វើសង្គ្រាមយកតែអត់ពួកគេដឹងថាយុវជនពលករនៅកូរ៉េចូលចិត្តសប្បាយជាងចូលចិត្តមើលការរំជ្រៀងជាងទៅដុតភ្លើងទៀនរបស់ឯងមែនឬមួយក៏មែនឃើញអត់ឃើញអ្នករៀបចំ concert នឹងគេឆ្លាតដែរទេគេវាយចំថ្ងៃ20ដូចគ្នាពេលវេលាថ្ងៃខែដូចគ្នាជន់គ្នាចេតនារបស់គេគឺគេចង់ប្រមូលកម្លាំងយុវជនឲ្យទៅខាង concert អញ្ចឹងបើពួកឯងឧទាហរណ៍ថាឯងប្រមូលត្រៀមបាន1000នាក់អាចនៅសល់ច្រើន200នាក់ឯងបាត់800ទៅណោះមែនឬមួយក៏មែនអានឹងបានន័យថាអ្នកបញ្ជាអ្នកបញ្ជាយុទ្ធសាស្ត្រនេះគេឆ្លាតយុទ្ធសាស្ត្របញ្ជូនក្រុមសិល្បៈរៀបចំចាត់តាំងធ្វើ concert នេះគេឆ្លាតគេ
គេឆ្លាតជាងអដែងសំទាំងស៊ីឯងណែឯងសំណូមពរគេថាថ្ងៃទី30ថ្ងៃទី40ឯងមិនក៏មិនលើកធ្វើទៅហើយតែដាក់ធ្វើទៅឯងមកធ្វើអីជាន់ថ្ងៃ20អានឹងហើយគេហៅថាភាពល្ងងខ្លៅរបស់ឯងណែសំឡាំងស៊ីខ្ញុំសុំបង្រៀនលោកឯងលោកឯងប្រើក្មេងៗទាំងអស់ហ្នឹងឲ្យចេញមកអញ្ចឹងគឺជាការខាតបង់ខាតបង់អីខាតបង់ត្រង់ថាវាបានបង្ហាញនៅភាពកំសោយរបស់មេបៈដែលល្ងងខ្លៅធុនសំឡាំងស៊ីឯងនេះបើខ្ញុំជាសំឡាំងស៊ីខ្ញុំនឹងលើកប្រកាសដូរថ្ងៃវិញស្ថានទូតឲ្យរៀបចំធ្វើថ្ងៃ20អញធ្វើថ្ងៃណាផ្សេងវិញមកថ្ងៃ17ឬថ្ងៃ18អីវិញមកថ្ងៃ16អីវិញមកអាហ្នឹងបើឯងចិត្តសឿងយល់ហើយបើឯងឆ្លាតមិនមែនចិត្តសឿងទេគេហៅថាឆ្លាតបើមិនហ៊ានប្រឈមមុខបុកមុខទល់នឹងមុខអាហ្នឹងគប់គប់បីតាទាញចកោតគេចយងសម្ដីរបស់វានិយាយមិនមែនបានទេថាវាខ្លាចកម្លាំងខនសឺតនោះមែនដែរទេមែនមួយក៏មែនពួកត្រៀមខ្លួនទៅធ្វើបាតកម្មបានសម្លឹងមើលឃើញខនសឺតរបស់ស្ថានទូតដូចឡានកុងតឺន័រប៉ប៉ុណ្ណាណៃមកពីមុខចឹងរីឯខាងអរិញនៃបាតកម្មរបស់វាវាដូចជាកូនឡានកូនទីមួយទូចមួយទៅរត់ទៅបាល់បុកកុងតឺន័រចឹងគាត់ប៉ាន់ស្បាងទៅឃើញអញ្ចឹងណាយោងតាមសម្ដីរបស់គាត់ខ្លាចគាត់ចង់បងគេថាឲ្យកុំដាក់ថ្ងៃ20ឲ្យដាក់ថ្ងៃផ្សេងទៅបានអត់គេអត់ភ្លឺអញ្ចឹងទេអញយល់ទេអាចាក់គីអីហ្នឹងហើយផ្ញើអានឹងសារអញហ្នឹងជួយសារសារអញហ្នឹងទៅប្រាប់សំនឹងស៊ីផងកុំភ្លឺពេកអារបស់បងប្អូនស្ដាប់គាត់ម្ដងទៀតបានយល់ថាតើគាត់ល្ងងដល់កម្រិតណានេះជាសញ្ញានៃការភ័យខ្លាចគេហៅថាភ័យហ្នឹងអត់ហ៊ានប្រយុទ្ធគ្នារវាងឥទ្ធិពលនយោបាយរបស់សំនាងស៊ីទល់គ្នាជាមួយនឹងឥទ្ធិពលត្រឹមខនសឺតសម្រាប់សិល្បករអន់ណាស់ធ្វើសង្គ្រាមនយោបាយអន់ណាស់សំនាងស៊ីបងប្អូនគិតមើលទៅបងប្អូនដែលដើរតាមសំនាងស៊ីអាចមើលចំណុចកំសោយអន់អែកអែករបស់សំនាងស៊ីមែនឬមួយក៏មែនសពសូមបីតែរឿងប៉ុណ្ណឹងក៏គាត់បានបង្ហាញឲ្យយើងមើលឃើញថាគាត់អត់ណាអត់ណាគ្រាន់តែក្រុមនេះក្រឹមប្រមាណគ្រាប់សោះក៏អាចរំខានមហាបាតកម្មរបស់ឯងបានដែរណែអាមហាខ្វាន់ឯងទទួលស្គាល់ថាឯងអន់អញ្ចឹងទេមេឯងអន់អញ្ចឹងមែនឬមួយក៏មែនមែនឬមួយក៏មិនមែនឥឡូវស្ដាប់ម្ដងទៀតនេះវាមិនដើមម៉ែអាណាចាយដនដល់ម្លឹងទេវិញឯងមិនដែលឮទេមួយឆ្នាំមានពីរតន្ត្រខែមួយខែអាអូនណារឿងនេះមិនមែនរឿងចាយដនទេណាអូនជារឿងចេតនាដែលគេរៀបចំនឹងគិតគូបានយ៉ាងត្រឹមត្រូវហើយកុំល្ងងពេកមិនមែនរឿងចៃដន្យទេប៉ះឆ្ងល់ក៏ថាអីអាចៃដន្យមែនមែនទេអូនណាសូមជម្រាបឯងថាមិនមែនរឿងចៃដន្យទេតាអូនគឺជាការគិតទុកគឺជាការគុកវាមួយយ៉ាងត្រឹមត្រូវគេគុករឿងហ្នឹងតាំងពីប្រហែលខែមុនហ៎គាត់តែដឹងថាឯងថ្ងៃខែពួកឯងដាក់កំណត់ថ្ងៃ20ព្រឹកគេនៅទីក្រុងភ្នំពេញនេះគេរៀបចំសេណារីយ៉ូគេត្រៀមរួចស្រេច
ចឹងមិនមែនរឿងចៃដន្យទេវាឆ្ងល់វាបើថាចៃដន្យមែនឥឡូវអ៊ំណាអ៊ំនេះប្រាប់ឯងថាអត់ចៃដន្យទេអូនគឺជាការគិតទុកគឺជាចេតនាដ៏ត្រឹមត្រូវដែលគេចង់បំបែកកម្លាំងរបស់ឯងគេលេងនយោបាយគេលេងចឹងគេមិនមែនភ្លឺដោយអាមសៀសំរាំងស៊ីទេយល់នៅអាសាបតអែមមាន30ថ្ងៃចុះពោះអាចុយម្រៃឯងនេះមិនក៏ដាក់ថ្ងៃចុយដន់ម្លេះក្រមលេខថាប្រគំតន្ត្រីដើម្បីប្រមូលថាវិការគុតគងគុណធបភាដាក់ឈ្មោះថាមូលនិធិប្រគំតន្ត្រីគុតគងពេទ្យគុណធបភាអើឥឡូវឯងឃើញគេឆ្លាតទៀតទេគេឆ្លាតទៀតទេពួកឯងធ្វើបាតកម្មដុតទៀនពន្លឺភ្លើងទៀនដើម្បីប្រមូលថវិកាយកទៅជួយសំរាំងស៊ីយកទៅឲ្យសំរាំងស៊ីចាយណែឥឡូវសូមធ្វើការពិធីពីរបៀបវាយវាយវាយលើអាការៈសង្គ្រាមសង្គ្រាមចិត្តសាស្ត្រលើសមរភូមិនយោបាយខាងសំរាំងស៊ីគេបានប្រមូលលុយរួចសាច់អស់ហើយបាន90ម៉ឺនវ៉ុនចែកមកជាដុល្លារអាចប្រហែលជា10ប៉ះ8 9ម៉ឺនដុល្លារប៉ះប្រហែលជា10ម៉ឺនឬមកដល់10ម៉ឺនដុល្លារនៅក្នុងដៃពលករទាំងពីរក្រុមហ្នឹងអាយុនស៊ីណនក៏មានលុយក្នុងដៃអាសង្ហាក៏មានលុយក្នុងដៃអូខេអាយភីគីម្ខាងទៀតគេធ្វើខនសឺតតែគេលើកប្រធានបទថាប្រមូលថវិកាប្រមូលលុយដូចគ្នាអាពីរនេះប្រមូលលុយដូចគ្នាអាមួយខនសឺតនេះគេថាគេប្រមូលថវិកាចូលមូលនិធិជួយគុណធបភាអញ្ចឹងទាំងខនសឺតក៏មានធំលុយខាងអាបតកម្មក៏មានធំលុយអញ្ចឹងឯងឃើញអត់ពលករនៅកូរ៉េបងប្អូនប្រជាពលរដ្ឋខ្មែរបើនិយាយអំពីខ្លឹមសារខ្លឹមសារមនុស្សធម៌ខ្លឹមសារនយោបាយការចាយលុយរបស់គាត់ឧទាហរណ៍ថាការចាយលុយរបស់គាត់ណាគាត់យក10ដុល្លារឬក៏20ដុល្លារយកទៅជួយគុណធបភាហើយនឹងយក10ដុល្លារ20ដុល្លារយកទៅជួយសំនាងស៊ីវាមានន័យខុសគ្នាដាច់ស្រឡះមែនដែរទេឃើញទេឃើញអាអ្នកអាអ្នកគេយកលេសមូលនិធិគុណធបភាឃើញគេឆ្លាតអត់គេយកលុយពីហៅប៉ៅអាវរបស់គេគេយកទៅញាត់ក្នុងធុងមូលនិធិជួយគន្ធបភាបានន័យថាគេជួយដល់ណោះបងប្អូនកូនខ្មែរទូទាំងប្រទេសរីឯជួយទៅសំរាំងស៊ីបានត្រឹមតែទិញសម្បត្តិកប៉ាល់ហោះឲ្យវាដេកលើសន្តាគារពងខ្ពស់ជីកយន្តហោះថ្នាក់ខ្ពស់ចុះឡើងដើរលេងពីពេញពិភពលោកឃើញទេឃើញអាមួយវាសំចំក្តារចុះចឹងអត់គោលដៅហ្នឹងគ្រាន់តែគោលដៅនៃរបៀបគេធ្វើហ្នឹងក៏ឃើញតែវាប្រជាគ្នាបាត់ហើយមែនឬមួយក៏មិនមែនបើបើទទួលស្គាល់ឃើញអញ្ចឹងអានេះខ្ញុំគ្រាន់តែកំណត់គោលដៅនៃយុទ្ធនាការទាំងពីរថ្ងៃតែមួយពេលវេលាតែមួយគឺវាគ្រាន់តែគោលការណ៍កំណត់គោលដៅយុទ្ធសាស្ត្រខុសគ្នាដាច់ចាញ់ប្រៀបក្រុមអាក្រិមដាច់ភឹងមែនដែរទេទៅខាងអាក្រឹមបានសបាយបានរំជ្រៀងហើយគេអត់បខំទៀតចង់ចូលលុយទៅចូលលុយហើយចូលទៅដល់ពេទ្យគុណធបភាពេទ្យគុណធបភាគឺជាមន្ទីរពេទ្យដែលព្យាបាលកូនខ្មែរដែលអត់គិតលុយអ្នកណាក៏ដឹងនេះឃើញទេហើយដល់តែចូលក្នុងហៅប៉ៅអាលសំរាំងស៊ីចប់បដ ாய்
សំនាងស៊ីឯណាដែលជួយអាស្ពីរីនមកគ្រាប់មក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 កូនខ្មែរហ៎អញសួរថាសកម្មជនសង្គ្រោះជាតិកូនចៅរបស់បងប្អូនដែលធ្លាប់គាំទ្រសង្គ្រោះជាតិកូនឯងម៉ែឯងដែលនៅស្រុកខ្មែរនេះឈឺនេះមិនរត់ទៅកន្ធបផាតែមែនរត់ទៅសំនាងស៊ីឯណាមែនទេបងប្អូនឃើញទេឃើញរបៀបវាយយុទ្ធសាស្ត្ររបស់គេគេមានប្រៀបតាំងពីអញ្ចឹងឡើងទៅហើយឯងមកឆ្ងល់អើយអញអញស្ដាប់វាតនេះអញដឹងហើយថាពេកគុណតែបផាសង្គ្រោះកុមារតែសូមដាំទៅពួកអាខួឆ្កែមកខួឆ្កែពួកឯងនេះអញសួរថាខ្វះថ្ងៃណាស់ឬដែលនៅលើទឹកដីកូរ៉េតែមួយគេធ្វើមហាបាតកម្មយុវជននៅកូរ៉េធ្វើមហាបាតកម្មភ្លើងទៀននៅកូរ៉េចោះពួកអាឆ្កែឯងមួយឆ្កែឯងនេះតែផ្ដើមកំណត់មូលនិធិដើម្បីប្រមូលថាវិការទៅផ្គត់ផ្គង់គុណធម៌បផានេះហេតុអីក៏ដាក់ថ្ងៃនឹងបើលោកឯងពិតជាមានកំណត់ចង់ប្រមូលថាវិការដើម្បីមូលនិធិនឹងមែនណាចង់បានថាវិការច្រើនមែនណាដូថ្ងៃដាក់ថ្ងៃទី30ឬក៏40ឯដានោះមិនបាច់ចាំដាក់ថ្ងៃទី20ទេបើមានកំណត់ដើម្បីប្រមូលថាវិការបានច្រើនមែនបញ្ចាយដនម្លេះពួកអាចយប្រាយចាយដនម្លេះយើងជេរគេទៀតជាពិសេសពួកអាតារាតារាវាចង់ទៅប្រគំតាអាណាខ្លះក្បាលអាណាខ្លះទៅឬមានខុសខេមមកអីដែរជួយពួកអាតារាណាក៏ដោយប្រពន្ធជួយសៀផងបាទមកបងឃើញហ៎វាថាបើចង់ប្រមូលលុយឲ្យកុន្ធតិផាមិនក៏មិនដូរថ្ងៃទៅអាអូនណាអាលេះដែលគេក្រន់តែដាក់លេះនេះគោលដៅរបស់គេគេមិនមែនចង់បានលុយយកទៅជួយកុន្ធតិផាទេអាអូនអញពង្រៀនឲ្យឯងឲ្យវាឆ្លាតបន្តិចគេថាមូលនិធិកុន្ធតិផាហ្នឹងណាវាអត់វាអត់មានន័យអីសម្រាប់មូលនិធិនឹងទេគេអត់ចង់បានលុយពីពលករកូរ៉េនឹងទេគេចេះតែដាក់ទៅទេបងប្អូនដាក់ទៅឲ្យក៏ឲ្យមិនឲ្យក៏ហេតុទៅស្រួលស្រួលនឹងគេមានបាយទឹកកញ្ចប់អីហ្វ្រីឲ្យអ្នកចូលរួមលេងនឹងផងក៏មិនដឹងណែបញ្ជាក់គ្រាន់តែគេបិទតែមពីក្រៅតាគេអត់ចង់យកលុយនឹងមកមូលនិធិកុន្ធបផាទេអត់ខ្វះទេលុយរត់លុយអុកញ៉ាគេសវល់លៀនណែនៅពេញគេចាំជួយកន្ធបផាកកុកវាក្រន់តែជាលេះទេគោលដៅសំខាន់របស់គេគឺគេសំពងក្បាលសំនាងស៊ីឯណោះគេបំបាក់គេបំបែកកម្លាំងដែលទៅដែលត្រូវទៅចូលរួមភ្លើងទៀនរបស់ឯងនោះគោលដៅរបស់គេអញនិយាយត្រង់ចឹងអង្គពុកប្រាយយើងចឹងបងប្អូនហើយខាងស្ថានទូតកូរ៉េគាត់យល់មិនរឿងរបស់គាត់តែយើងមើលឃើញចឹងហើយបងប្អូនមើលឃើញចឹងដែរអត់មើលឃើញដូចការលើកឡើងរបស់យើងអត់ខ្ញុំថានេះគឺជាប្រៀបឈ្នះប្រៀបឆ្លាតរបស់អ្នករៀបចំកម្មវិធី concert នោះដាក់ឲ្យចំថ្ងៃបំបីកម្លាំងឯងយកឈ្មោះកន្ធនិផាចេះតថាទៅទេគេមិនចង់បានលុយនឹងទេលុយគេក៏គោកលុយគេក៏គោកអូបុណ្ឋានអាឆ្កែអើយឈប់ព្រុសទៅបើភ្លើទេកុំព្រុសអញ្ចឹងហ៎អើឯងឆ្លាតហ៎អញ្ចឹងឯងឆ្លាតឯងព្រុសម្ដងទៅណោះឯងចេញឡាយសូដែរទៅប្រមូលលុយជាចន្ទៈពិតអូអានោះវាថាប្រមូលលុយជាចន្ទៈពិតអោអាយអាបើឯងចង់ជួយជាតិខ្មែរណាពលករកូរ៉េនាំគ្នាយកលុយទៅទម្លាក់ចូលក្នុងធុងមូលនិធិកន្ធបផាណោវាមានន័យជាងបានបន់ជាងលុយបងប្អូននឹងប្រើជាប្រយោជន៍សាធារណៈកុំយកលុយបងប្អូនទៅជួយសំរាំងស៊ីទៅ
ម្តេចក៏មិនព្រមរៀងចាលសោះអញ្ចឹងហ៎អត់រៀងទេឬអីនេះអញដាក់ឲ្យឯងមើលនេះឯងមើលលុយហ៎ឯងឃើញកញ្ចប់សសហ្នឹងស្អីគេអត់ឃើញលុយអត់កុំឲ្យតែអញចេះថានេះឯងមើលមើលឃើញលុយអត់លុយនឹងស្រោមសបុតហ្នឹងអាស្រោមក្នុងស្រោមសបុតសហ្នឹងមែនអត់លុយទេណានេះមើលច្បាស់អានឹងលុយឈប់ឈប់អ่ะអីដឹងហេលុយ700,000 ដុល្លារ800,000 ដុល្លារប្រមូលកាលពីទូទទួលព្រះអាទិត្យហ្នឹងភាសាទៅហើយតែឥឡូវហ្នឹងលុយហ្នឹងវាចាយអត់ចេញអញប្រាប់ឲ្យច្បាស់ទៅលុយហ្នឹងចាយអត់ចេញទេប្រិយមិត្តឬថាចាយអស់ប្រហែលជា20 30ម៉ឺននៅសល់ប្រហែលជា50ម៉ឺនដុល្លារតែវានៅក្នុងកងរួមក្នុងកណនីរួមមួយរបស់សង្គ្រោះជាតិនេះគឺជាព័ត៌មានដែលចេញពីស្រុករាំងមកលុយនឹងវាជាប់ខ្នោះស្អីទៅលុយជាប់ខ្នោះលុយជាប់ខ្នោះហ្នឹងគឺលុយជាប់ខ្នោះខ្លួនឯងហ្នឹងទេមិនមែនរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងទៅបង្កកលុយហ្នឹងទេលុយហ្នឹងបានយកទៅដាក់នៅធនាគារបរទេសលុយមូលនិធិព្រះអាទិត្យសូមបើកវងកញ្ចក់ជំរាបបងប្អូនបន្តិចពីកំណត់អាក្រក់របស់ពួកហ្នឹងហើយនឹងពីស្ថានភាពដែលកំពុងតែអត់លុយចាយមូលហេតុដែលសំរងស៊ីបើកយុទ្ធនាការប្រមូលលុយគឺដោយសារវាអត់លុយខ្វះខាតលុយក្នុងការជិះយន្តហោះក្នុងការជួលសណ្ឋាគារព្រោះធម្មតាបងប្អូនទៅកន្លែងណាក៏សិតតែលុយដែរហើយសំរងស៊ីនេះមិនមែនជិះយន្តហោះខ្នាតថោកថោកទេសិតតែទៅដល់អាជន់ពិសេស business class សិតតែអាថ្លៃធម្មតាទេអានោះគេសិតតែកម្រិតកំពូលរិញទេអ្នកនយោបាយជាន់ខ្ពស់ហើយគេមិនមកជិះអាកុំមានខ្សែខ្លះនេះអត់ទេអញ្ចឹងវាត្រូវការលុយគេប្រាប់មកថាលុយហ្នឹងគឺមិនអាចដកបានទេវាទាល់តែសញ្ញេ3អ្នកវាត្រូវការសញ្ញេមូសុខួរផងសញ្ញេយឹមសវណ្ណផងនិងសញ្ញេយ៉ែមពុនរិទ្ធផងនេះវាមានខ្ទាស់យ៉ែមពុនរិទ្ធមួយទៀតលុយនឹងបើចង់ដកមកចាយវាទាល់តែមានហត្ថលេខា3នាក់ក្នុងនោះមានយ៉ែមពុនរិទ្ធម្នាក់ផងទើបលុយនឹងវាចេញមិនរួចឲ្យវាដឹងរឿងអានឹងគេហៅថាលុយជាប់ខ្នោះបងប្អូនខមមិនលុយជាប់ខ្នោះឬលុយជាប់គុកអញ្ចឹងសំរងស៊ីគាត់ដកលុយនឹងចាយវាអត់កើតខាងចែងពន្ធរិទ្ធក៏ដកយកមកចាយអត់ចេញខាងកឹមសខាចង់យកក៏យកអត់បានអានឹងគេហៅថាលុយរួមអញ្ចឹងហើយបានជាបច្ចុប្បន្ននេះក៏តថេះតថាដើរប្រមូលលុយដើម្បីជាសហុយដល់លោកប្រធានសំរងស៊ីនឹងធ្វើដំណើរហ្នឹងហ่ะបងប្អូនខមមិនលុយជាប់គុកលុយនឹងបានត្រូវជាប់គុកហើយហើយអត់មានណាដាក់គុកទេគឺដាក់ខ្លួនឯងខ្នោះនឹងគឺពួកប្រឆាំងនឹងគេដាក់ខ្លួនគេអត់មានធនាគារជាតិកម្ពុជាអត់មានរដ្ឋាភិបាលកម្ពុជានឹងទៅដាក់គុកលុយនឹងទេអត់ទេ
គេដាក់គុកដល់ខ្លួនគេគេវាយខ្លោះដល់ខ្លួនគេឲ្យបើដឹងរឿងបានជាលុយនឹងចាយវាអត់កើតបើកវាចេញវាអត់រួចយល់នៅណាអញប្រាប់ពួកឯងឲ្យដឹងណាអូនណាចឹងហើយបានវាកើតព្រឹត្តិការណ៍នេះព្រឹត្តិការណ៍ដើរប្រមូលលុយនេះហេតុអីបានជាសំដាងស៊ីដើរតុកតុកប្រមូលលុយអញ្ចឹងហេតុអីបានជាសំដាងស៊ីដើរប្រមូលលុយតុកអញ្ចឹងឥឡូវផែនការទៅកូរ៉េខ្ញុំចង់រៀបរាប់ប្រាប់បងប្អូនបន្តិចផែនការទៅកូរ៉េនេះបានធ្វើឲ្យសំដាងស៊ីឥឡូវនេះគឺកំពុងតែឈឺក្បាលខ្លាំងមែនទែនតាមព័ត៌មានពីសប្រាំងមកទេមកប្រាប់ខ្ញុំថាគឺសំដាងស៊ីចង់ស្ទះដង្ហើមហ្មងចង់ស្ទះដង្ហើមហ្មងគេហៅថាវាដល់កម្រិតមួយចុះគាត់អាយុច្រើនហើយ70ហើយទី1សំរាំងស៊ីខឹងយ៉ាងខ្លាំងបងប្អូនទាំងសំរាំងស៊ីខឹងនរណាគេទេគឺខឹងជាមួយនឹងពួកអាយឹមស៊ីណននេះមួយហើយអាសង្ហានេះ2ពួកអា2អ្នកហ្នឹងវាជាអ្នកកាន់លុយពលករនៅកូរ៉េឥឡូវសួរបងប្អូនសិនបងប្អូនមានដឹងថាអាយឹមស៊ីណនប្រមូលលុយពលករនៅកូរ៉េដែរទេបើដឹងគាត់ថាខមមិនថាដឹងមានបងប្អូនណាដឹងថាអាសង្ហាជាអ្នកអំពាវនាវប្រមូលលុយពលករនៅកូរ៉េដែរអត់បើដឹងសូមខមមិនថាដឹងអញ្ចឹងអា2អ្នកហ្នឹងគឺវាជាអ្នកប្រមូលលុយសំរាំងស៊ីខឹងអា2អ្នកហ្នឹងហាទីតាសវណ្ណនិយាយឈ្កួតតែជាមិនបានទៅខឹងអា2អ្នកហ្នឹងខំប្រមូលលុយឲ្យរឿងវេទនាសំរាំងស៊ីខឹងអា2អ្នកហ្នឹងត្រង់ថាអា2អ្នកហ្នឹងអត់ព្រមបញ្ជូនលុយនោះតាមកងធនាគារយកទៅឲ្យគាត់លុយសម័យឥឡូវមិនមែនចាំបាច់តតាជីយន្តហោះពីសុខប្រាំងមកយកនៅកូរ៉េទេយល់ទេលុយគេអាចផ្ញើពីកូរ៉េហ្នឹងទៅឲ្យចូលកងរបស់សំរាំងស៊ីទៅវាចប់បាត់ទៅហើយតែអា2អ្នកហ្នឹងវារឹងក្បាលវាអត់ព្រមផ្ញើទៅវាចង់ឲ្យសំរាំងស៊ីអញ្ជើញមកយកដល់តដៃនេះវាងាប់អាកន្លែងនេះសំរាំងស៊ីអត់ចង់មកកូរ៉េទេឥឡូវខ្ញុំនិយាយពីរឿងហ្នឹងបងប្អូនយល់ទេប៉ណ្ណាយល់ឬមួយក៏មិនយល់ម្ដងទៀតសំរាំងស៊ីអត់ចង់មកកូរ៉េយកលុយហ្នឹងទេពីព្រោះវាមានហានិភ័យខ្ពស់សំរាំងស៊ីប្រឈមមុខនឹងការចាប់ខ្លួននៅកូរ៉េកុំភ្លេចណាប្រទេសកូរ៉េណាបងប្អូនវាចាំសម្ដេចនាយកគាត់និយាយគាត់ថាអើឯងហៅទៅណាហៅទៅហៅអឺរ៉ុបហៅអូស្ត្រាលីហៅលើមេឃអរិញណែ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 អអាមេរិកកាំងអត់អីទេណាប្រយ័ត្នណាប្រយ័ត្នកុំចោះចោតនៅតំបន់ក្បែរក្បែរនេះឲ្យសោះមានបងប្អូនណាដឹងដែរអត់អញ្ចឹងកូរ៉េខាងត្បូងអត់ឆ្ងាយពីកម្ពុជាទេហើយវិច័យដល់អីថ្មីថ្មីនេះប្រធានាធិបតីកូរ៉េខាងត្បូងទើបតែនឹងមកចាប់ដៃអោបបាយទឹកជប់លៀងជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទាន់ទាំងបាក់ក្តៅកកូតផងទស្សនកិច្ចរបស់ប្រធានាធិបតីកូរ៉េស្ពាយលុយមកប្រមាណ100លានដុល្លារយកមកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាយលេងប្រមាណបងប្អូនអ្នកចាំជួយវាយលេខប្រមាណ100លាន900លានសម្រាប់3ឆ្នាំហ៎សម្រាប់5ឆ្នាំហ្នឹងឯងប្រមាណលានហ្នឹងខ្ញុំភ្លេចបាត់ហ៎600លានហ្នឹង300លានមិនដឹងទេកូរ៉េទៅតែនឹងមកផ្ដល់ជំនួយអធិស្ឋានមាញ់មាញ់នេះវាមានការសេវាខាងខ្ញុំនេះមានបញ្ហារអាក់រអួលអញ្ចឹងសរុបទៅក្តីមកវិញ
ឺអា2អ្នកហ្នឹងនៅកូរ៉េហ្នឹងវាជាអ្នកបង្ខំឲ្យសំរងស៊ីចាំបាច់ត្រូវតែទៅផ្ទាល់ដល់កូរ៉េទើបវាទើបវាឲ្យលុយហ្នឹងស្ដាប់តើអត់សំរងស៊ីអត់ចង់មកកូរ៉េទេអានេះផ្ទៃក្នុងចេញពីស្រុករាំងមកវិញណាឥឡូវបងប្អូនចូលមើលសាររបស់សំរងស៊ីអត់អត់មានកម្រើកអត់មានមកទល់នឹងបោបនេះសំរងស៊ីអត់មានកម្រើកអត់មានសរសេរអត់មានចេញសេចក្តីអំពាវនាវថាគាត់នឹងទៅចូលរួមនៅកូរ៉េទេអត់ទេបើមិនជឿបើកមើលបងប្អូនមានទូរស័ព្ទណាផ្សេងបើកមើលបើកមើលផេកសំរងស៊ីតតេលុញមែនឬមួយក៏មែនហើយក្នុងនៅសល់តែប្រហែលថ្ងៃទៀតសោះហេតុអីក៏គ្មានសំណេរសំបីតែមួយបន្ទាត់របស់សំរងស៊ីថាទៅកូរ៉េអត់ចឹងហើយបានកូនក្មួយមកស្ដាប់អង្គប្រុសប្រាជ្ញយើងកូនក្មួយនឹងអាចយល់យល់ថាតើអ្នកនយោបាយគេកំពុងគិតអីគេកំពុងតែសបាយឬមួយក៏កំពុងតែកើតទុកសំរងស៊ីឥឡូវកំពុងតែកើតទុកខ្លាំងណាស់ឥឡូវបើមិនមកវាអត់បានលុយតែបើមកកូរ៉េវាភ័យខ្លាចគេចាប់នេះហើយវាចៃដន្យអីខ្ញុំប្រាប់ពីថាវាចៃដន្យអី Fresh newស្ដាប់តើផុសថានឹងមានការចាប់ខ្លួននៅកូរ៉េផុសបានតែប្រហែលនាទីក៏បដូរទៅវិញបាត់ទៅនេះវាឲ្យហេតុអញ្ចឹងទេយល់ទេបងប្អូនស្ដាប់តន់ហ្នឹងអញ្ចឹងសំរងស៊ីប្រឈមមុខឥឡូវគាត់កំពុងតែត្រឹងវាចង្រៃបំផុតបងប្អូនដឹងចង្រៃរឿងអីឯអ្នកដែលនាំចង្រៃបំផុតគឺពលករនៅកូរ៉េនេះឯងចាប់បោចសក់ចាប់បង្ខំឲ្យសំរងស៊ីធ្លាក់ទៅក្នុងនរកអវិជ័យនៃការគិតមួយឥឡូវបើមិនមកអាពួកកម្មករនឹងវាអត់ព្រមឲ្យលុយទៅវាអត់ព្រមផ្ញើលុយចេញវាថាតើលោកប្រធានមកបានលុយនឹងវាប្រគល់ឲ្យបដ ாய் ហើយបើមានអ្នកណាបងថែមទៀតក្នុងពិធីនោះនឹងចាប់បងថែមអ្នកដែលនាំឲ្យសំរងស៊ីក្តៅក្រហាយរាល់ថ្ងៃតែគាត់ចេញស្ដីវាអត់កើតពីពួកអាក្មេងៗទៅកូរ៉េនឹងវាល្ងង់វាស្រឡាញ់សំរងស៊ីពេកវាបែរជាទៅធ្វើបាបសំរងស៊ីបងប្អូនដែលឮមេស្វាវាមានកូន2អាកូន1វាអត់ស្រឡាញ់ទេអាកូន1វាស្រឡាញ់ខ្លាំងមែនតែនអាស្រឡាញ់ខ្លាំងមែនតែនហ្នឹងវាដាក់ឲ្យនៅអោបដល់ទ្រូងវាបើកដោះឯអា1ទៀតវាអត់ស្រឡាញ់ទេអាហ្នឹងឲ្យវានៅអោបក្នុងខ្នងហើយក៏ឆ្លងហែលកាត់ស្ទឹងមួយដល់វែងកូនមួយណាដែលស្លាប់នៅពេលដែលស្វានោះហែលកាត់ស្ទឹកមេស្វានោះហេតុតែភាពល្ងង់ខ្លៅបានសម្លាប់កូនសម្លាញ់របស់ខ្លួនដែលអោបនឹងដើមទ្រូងយល់ដែរទេវាអត់ខុសអីពីពួកបងប្អូនកូនក្មួយនៅកូរ៉េអាសង្ហាហើយនឹងអាយឹមសុកណននឹងវាស្រឡាញ់សំរងស៊ីពេកវាចង់ឃើញសំរងស៊ីវាចង់មានវត្តមានសំរងស៊ីវាអត់ប្រមផ្ញើលុយនឹងឲ្យប្រធានវាទេវាថាអញ្ជើញលោកប្រធានមកយកលុយទៅវាងាប់ប្រឡែកហ្នឹង
ឃើញទេអញ្ចឹងសំរងស៊ីគេដាក់នយោបាយជាន់ខ្ពស់គេមិនភ្លើលុយពួកលុយពួកអពលករនៅកូរ៉េហ្នឹងណាឥឡូវនេះគាត់កំពុងតែអេះក្បាលចាំដាច់ហ្នឹងឥឡូវគិតអ្ហ្មេចគិតអ្ហ្មេចបើឲ្យវាផ្ញើលុយមកវាអត់ព្រមផ្ញើវាចង្រៃអាពីរអ្នកហ្នឹងអាពីរអ្នកហ្នឹងតែវាអត់ព្រមផ្ញើលុយទៅតើឲ្យគាត់រឿងមើលកន្លែងនេះបងប្អូនមានអីបបាក់គាត់ទៅយកទៅដាក់ក្នុងធនាគារផ្លឹកចូលក្នុងកងដោយស្វ័យប្រវត្តិបោះសំនឹងស៊ីបាត់ហើយតែអាពីរអ្នកហ្នឹងវាមិនព្រមវាឆ្លាញ់សំនឹងស៊ីពេកវាត្រូវការជួបមុខសំរងស៊ីដោយផ្ទាល់លោកប្រធានអើយអញ្ជើញមកយកលុយមកសំនឹងស៊ីអាយ៉ាងទ្រង់ភុកយល់ហើយប៉ុណ្ណឹងឥឡូវខ្ញុំរៀបរាប់ប៉ុណ្ណឹងយល់ដែរឬទេមូលហេតុដែលធ្វើឲ្យសំរងស៊ីកំពុងតែតាក់ទើក្នុងថ្ងៃហ្នឹងក្នុងពេលហ្នឹងម៉ោងហ្នឹងគឺដូចអ្វីដែលយើងរៀបរាប់អញ្ចឹងសំហេតុផលដែរទេឆ្លើយសំហេតុផលដែរទេជួយឆ្លើយឆ្លើយបន្តិចបាទខ្ញុំលើកឡើងនេះសំដែរអត់ដំណងដែរទេបើខ្ញុំលើកវាមានហេតុផលរបស់ខ្ញុំណាបើសំរងស៊ីគាត់សប្បាយចិត្តនឹងមកចូលរួមជាមួយនឹងពលករនៅកូរ៉េមែនណាម្លេះនៅក្នុងភេកផ្លូវការរបស់គាត់ផុសពងពៀតហើយបាទត្រូវទេបងប្អូនអាខ្លះទៅខ្ញុំចង់ថតជាមួយលោកប្រធានវាសំខាន់ណាស់អានឹងចង់ថតហ្នឹងអីបើចូលចោលលុយហីយ៉ាងហោចណាស់ក៏អញបានរូបថតរួមគ្នាមួយលោកប្រធានណាឯងផ្ញើលុយទៅស៊ឺស៊ឺវិញអត់ទេអត់ទេអត់ទេត្រូវតើឲ្យគាត់មកយកងាប់ lain ហ្នឹងងាប់អាត្រង់ហ្នឹងងាប់អាត្រង់ថាមេស្វាវាស្រឡាញ់កូនវាពេកវាក៏អោបនឹងដើមទ្រូងអោបនឹងដើមទ្រូងហើយហែលឆ្លងស្ទឹងសង្កែចាប់ដល់ហើយសាំងស៊ីងាប់ភាសាហ្នឹងងាប់ភាសាហ្នឹងហើយបើសិនជាសំរងស៊ីពិតជាបានសម្រេចចិត្តថាបថយម្ដងនេះបថយបថយហេតុអីបានខ្ញុំប្រើពាក្យបថយទី1មិត្តភាពចាក់ទឹកមិនលិចរវាងប្រធាននាយកប្រដ័យកូរ៉េហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនมันអាចប៉ាន់ស្មានបានរំខានបងប្អូនកំបានថាខ្មែរនិងកូរ៉េឬក៏កូរ៉េនិងខ្មែរអានោះហេតុផលទី1ហេតុផលទី2ណែដែលសំរងស៊ីគាត់ព្រួយបារម្ភណាគឺថ្មីនេះ Fresh News បង្ហោះថានឹងមានការចាប់ខ្លួនមេខ្លោងនេះហើយក៏លុបវិញនេះអាពីររឿងហ្នឹងឯងដែលធ្វើឲ្យសំរងស៊ីចាប់ដើមរីរ៉េអញ្ចឹងបើសិនជាសំរងស៊ីប្រថុយខ្ញុំប្រើពាក្យប្រថុយបើសំរងស៊ីប្រថុយហោះមកដឹកនាំធ្វើបាតកម្មថ្ងៃទី20នឹងមែនសំរងស៊ីស្មើនឹងចោលដែលល្ងងស្អីទៅចោលល្ងងបងប្អូនដែលលឺឯងដែលឃើញចោលឆក់គេហើយរត់ចូលពោះពលីអត់ឆ្លើយខ្ញុំមានរឿងប៉ិតមួយនៅលើលោកនេះមានណាមានចោលឆក់កបោបគេហើយរត់ចូលពោះពលីចូលឲ្យពលីចាប់បងបងប្អូនជឿឯងគេសោចពេញពិភពលោកគេសោចពេញពិភពលោករឿងនៅស្រុកចិនណាเนี่ย
ប៉ុនមានមិនហ្នឹងហើយនៅមាននៅមានប្រភពមួយទៀតប្រភពអ្នកវិភាគមួយទៀតប្រភពអ្នកវិភាគហ្នឹងគឺចេញពីពួកប្រឆាំងគេកំពុងតែដាក់ការសង្ស័យទៅលើយឹមស៊ីណតពួកខ្មែរប្រឆាំងនៅអាមេរិកនិងនៅបារាំងជាពិសេសសំរងស៊ីកំពុងតែដាក់ការសង្ស័យទៅលើក្មេងប្រុសម្នាក់ឈ្មោះយឹមស៊ីណតតែគេរកភស្តុតាងចោតប្រកាន់អត់ទាន់បានគេកំពុងតែគិតថានេះគឺជាល្បិចកលរបស់យឹមស៊ីណតដើម្បីអូសសំរងស៊ីឲ្យចូលអន្ទាក់អត់ដឹងរឿងមានអ្នកណាដឹងឯងមានអ្នកណាមានដែលប្រទេសមានអ្នកណាដែលប្រទេសឃើញសូអឬមួយក៏អត្តបត្តិណាដែលគេចោទថាយឹមស៊ីណននេះជាកម្លាំងរបស់ហ៊ុនម៉ាណែតដែរអត់ឆ្លើយមានអ្នកណាដែលប្រទេសឃើញមានអ្នកណាដឹងរឿងហ្នឹងអត់យឹមស៊ីណននេះជាមុខសញ្ញាមួយដែលគេកំពុងតែដាក់ការសង្ស័យថាយឹមស៊ីណនហ្នឹងគឺជាមនុស្សក្បត់បាក់តែវាអត់ទាន់បែកធ្លាយជាចំហពីព្រោះយឹមស៊ីណនហ្នឹងនៅតែស្រែកមាត់ក្រៅនៅតែស្រែកសំឡេងស៊ីកំសុខាជាមនុស្សទីមួយគោរពអីចឹងក៏ប៉ុន្តែមានប្រភពសម្ងាត់មួយទៀតគេកំពុងតែតាមដានយឹមស៊ីណនហ្នឹងតែឥឡូវនឹងយឹមស៊ីណននឹងគឺក៏ជាអ្នកដែលអន្តងជាអ្នកអន្តងហៅសំនឹងស៊ីទៅមានអ្នកណាឆ្លប់ដឹងរឿងនេះអត់បាទលោកយ៉ាងសុផលថាខ្ញុំបានឃើញឃ្លីបវីដេអូបាទពួកនឹងឆ្លប់បៃប្រហាណាអាឡុងឆ្លប់និយាយហ៎អានឹងយើងនិយាយឲ្យច្បាស់ណាអឺអាឡុងក៏វាក្រុមវាហ្នឹងក្រុមសំរងស៊ីនិយមកំពុងតែដាក់ការសង្ស័យថាអាយឹមស៊ីណននេះនឹងប្រមូលប្រជាប្រិយភាពឲ្យបង្កើតគណៈបកមួយផ្សេងយ៉ាសូមបីតែជន់ច័ន្ទបុតក៏ដាក់ការសង្ស័យទៅយឹមស៊ីណនដែរឬមិននៅកន្លែងនេះខ្ញុំមានសម្លេងរបស់ជនច័ន្ទបុតសម្ភារកាលពីយប់មិញតែចៃដន្យខ្ញុំអត់បានចាប់អារម្មណ៍កាត់អានឹងយកមកឲ្យសម្ភារយឹមស៊ីណនណាជាមួយនឹងអាស៊ីសេរីយប់មិញមានបងប្អូនណាស្ដាប់អត់ជនច័ន្ទបុតមានការភាក់ផ្អើលឲ្យអរគុណយឹមស៊ីណនដែលបានឆ្លើយថាគាត់មិនបាច់បាក់ទៅណាទេគាត់គោរពនិងស្រឡាញ់ទាំងហែតាមសង្គ្រោះជាតិដដែលស្រាប់តែជនច័ន្ទបុតគេភ្លាត់មាត់សរសើរហ្មងគេថាអូល្អដែលលោកយឹមស៊ីណនបាននិយាយបញ្ហានេះបានលើកបញ្ហានេះពីព្រោះឥឡូវហ្នឹងរាល់ថ្ងៃគេកំពុងតែដាក់ការសង្ស័យថាលោកយឹមស៊ីណនឯងហ្នឹងកំពុងតែត្រៀមបើកគណៈបកថ្មីសូម្បីតែជនច័ន្ទបុតក៏វាធ្លួយមាត់ដែរឥឡូវបងប្អូនទស្សនាអំពីចោលភ្លើមួយដែលប្រៀបទៅដូចនឹងសំរងស៊ីបើសំរងស៊ីហក់បោកូរ៉េវាស្មើនឹងដូចអាចោលភ្លើនឹងអញ្ចឹងសុំមើលអានេះគេហៅថាចោលណែអានេះថាផ្លែហើយរត់ទៅណារត់ចូលប៉ូលីទូអន្តរជាតិលើពិភពលោកគេនាំគ្នាសើចអាចោលភ្លើនឹងទាំងអស់គួរឲ្យអស់សំណើចទេឆក់គេបានហើយហើយវារត់អ៊ីអ៊ីអ៊ីចូលទៅប៉ូលីសហ្មងចឹងហើយបានជាខ្ញុំកំពុងតែប្រៀបធៀប
អាមសៀសំនាងស៊ីនេះឲ្យវាដូចគ្នាទៅជាមួយនឹងអាចោលងងម្នាក់នេះចោលចិនណាសុកចិនណានេះអូខេដូច្នេះនៅនាទីចុងក្រោយនៃប្រធានបတ်មួយនេះខ្ញុំបាទគ្រាន់តែចង់សំណូមពរឲ្យបងប្អូនពលករខ្មែរនៅកូរ៉េស្ដាប់ពូដោណាហើយបើមានបងប្អូនដែលនៅកំពុងតែអង្គុយស្ដាប់ហើយជួយシェアចែកចាយបន្តទៅឲ្យបងប្អូនយើងដែលជាញាតិសន្តានរបស់ពលករដែលនៅកូរ៉េបើបានជាជ្រុលចូលលុយទៅហើយណាក៏ចូលទៅតែកុំទៅចូលរួមជាមួយសំនាងស៊ីពីព្រោះតាមឮតម្ដឹងនេះថ្ងៃ20ប្រហែលជាគ្មានមុខសំនាងស៊ីទេមាត់ស៊ីអំបិលប្រហុករបស់អង្គប្រុសប្រាជ្ញយោងតាមវិញ្ញាណទី6របស់យើងថ្ងៃទី20ខែមេសាខាងមុខនេះគ្មានវត្តមានសំដងស៊ីនៅប្រទេសកូរ៉េទេបើអាចមានត្រមូសុខួរប្រហែលជាខ្ញុំប្រើពាក្យប្រហែលជាសំដងស៊ីនឹងរុញបញ្ហានេះរុញបន្ទុកនេះឲ្យត្រមូសុខួរទេជាអ្នកដឹកនាំបាតុកម្មភ្លើងទៀននោះឥឡូវយើងចាំមើលទាំងអស់គ្នាអញ្ចឹងទោះជាគ្មានវត្តមានសំនាងស៊ីក៏ដោយអង្គប្រុសប្រាយរបស់យើងសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាកុំចូលរួមហើយងាកទៅរួមលេងច្រៀងលេងណានៅជាមួយនឹងនាយក្រុមគេលេងឈុតឆាករឿងកំ plaign គេលេងអ្ហែងចម្រៀងផ្សេងបងប្អូនអាចរួមលេងសប្បាយជាមួយនឹងអ្ហែងក្រុមនាយក្រុមទៅនោះវិញល្អជាងយើងចង់សំណូមពរអញ្ចឹងអំពាវនាវប៉ុណ្ណឹងអត់មានចេតនាអីទេចេតនាតែម្យ៉ាងគ្រាន់តែចង់បញ្ជាក់បងប្អូនថាឈប់ចាញ់បោកសំដងស៊ីទៀតទៅប្រទេសនេះទោះជាក្មួយប្រឹងយ៉ាងណាក៏មិនអាចមកធ្វើការផ្លាស់ប្ដូរបានឡើយនេះគឺជាបំណងពិតរបស់យើងអត់ទេក្មួយចេះតែចាញ់បោកសំដងស៊ីថានឹងមានការផ្លាស់ប្ដូរក្មួយចេះតែរំពឹងគិតថាលុយដែលក្មួយប្រមូលទៅដើម្បីធ្វើជាសហ៊ុយឲ្យសំដងស៊ីចូលស្រុកអ្នកខ្លះថាសំដងស៊ីនឹងចូលមកថ្ងៃទី1ខែឧសភាខាងមុខនេះពួកគេដើរខ្សឹបខ្សៀវប្រាប់ក្មួយថាសំដងស៊ីនឹងចូលស្រុកខ្មែរថ្ងៃទី1ខែឧសភាឥឡូវមេសាឧសភាមានបងប្អូនណាស់ដឹងថាថ្ងៃទី1ខែឧសភាជាថ្ងៃអីអត់ជាទិវាពលកម្មអន្តរជាតិសំដងស៊ីបានដើរខ្សឹបខ្ញុំប្រើពាក្យដើរខ្សឹបការខ្សឹបនេះគឺដើម្បីគ្រាន់តែបន្តក់សរោមនៃក្តីសង្ឃឹមដល់បងប្អូនតែប៉ុណ្ណឹងទេមកតក់ម្ដងថាថ្ងៃនេះទៅម្ដងថាថ្ងៃនោះទៅឥឡូវនេះគេដាក់ផែនការថាសំដងស៊ីនឹងចូលស្រុកខ្មែរថ្ងៃទី1ខែឧសភាដោយមានការរៀបចំរបស់រងឈុនគេនឹងធ្វើការរៀបចំប្រម៉ែប្រមូលកម្មកកនៅក្នុងដៃរបស់គេគិតថាអញ្ចឹងដើម្បីឲ្យថ្ងៃទី1ខែឧសភានោះគឺជាថ្ងៃដែលសំនាងស៊ីចូលមកវានឹងផ្ទុះព្រឹត្តិការណ៍មួយកើតឡើង
គេនឹងធ្វើការបះបោមួយដ៏ធំដូចអ្វីដែលសំរងស៊ីថានឹងធ្វើការផ្ដួលរំលំរបបលោកហ៊ុនសែននៅក្នុងឆ្នាំ2019ឲ្យខាងតែបានសុខថាការសន្យារបស់សំរងស៊ីនេះប៉ិតដែរទេអត់ទេសំរងស៊ីបានពោលហើយបានបញ្ជាក់ចំហម្ដងជាពីរដងហើយថាគាត់មិនល្ងងមកជាប់គុកទេគាត់បានឌីលលោកកឹមសខាថាជាមនុស្សភ្លើជាប់គុកអត់ប្រយោជន៍ធ្វើអីកើតជាប់គុកទៅហើយសំរងស៊ីធ្លាប់បានឌីលខ្មោចលោកកែមលីថាអានឹងងាប់ទៅអត់ប្រយោជន៍ងាប់ទៅបាត់ហើយធ្វើអីកើតដូច្នេះសំរងស៊ីក៏សម្រេចចិត្តថាត្រូវតែធ្វើមេតបដែលមានជីវិតនិងមានសេរីភាពមានបងប្អូនណាធ្លាប់ឮសំរងស៊ីពោលដូច្នោះតែទេប៉ាល់ពេញពិភពលោកហ៎សំរងស៊ីប្រើពាក្យហ្នឹងហ៎បាល់ពេញពិភពលោកគាត់ធ្វើឲ្យខាងកឹមសខានេះខឹងសឹងអាយ៉ះមេឃធ្វើឲ្យអ្នកគ្រប់ត្រកែមលីខឹងសឹងអាយ៉ះមេឃប្រាប់ហ៎ធ្លាប់ឮអត់ឥឡូវសួរថាធ្លាប់ឮអត់កុំឲ្យថាយើងចេះតែថាយើងមានវីដេអូទៀតហ៎តែយើងខ្ជិលចាក់មកឲ្យបងប្អូនក៏ធ្លាប់ឮដែរបើធ្លាប់គាត់ណាខមមិនថាធ្លាប់ធ្លាប់ឮមែនកុំឲ្យថាអញនឹងចេះចាក់ចុចឯងណាអូនណាកុំថាអញនឹងអ្នកអុចអាលឥឡូវឯងមើលបတ်ខមមិនរបស់ប្រិយមិត្តណែនាក៏ធ្លាប់ឮសម្ដីនឹងដែរសូមបីតាអាស៊ីសេរីក៏ហួសចិត្តវសុបរាំងក៏ហួសចិត្ត VOA ក៏ហួសចិត្តកឹមសខាខ្លួនឯងក៏ហួសចិត្តប្រពន្ធកែមលីក៏ហួសចិត្តនឹងសម្ដីដល់ថោកទាបរបស់សំរងស៊ីដោយសារតែគាត់ចង់ប្រាប់មហាជនឲ្យដឹងប្រាប់បងប្អូនកូនក្មួយឲ្យដឹងថាគាត់អត់មកទេឬមើលនៅកន្លែងនេះហ่าមិនគាត់ល្ងងម៉េះនាំគ្នាប្រមូលលុយដើម្បីអីអាសង្ហាបាននិយាយថាបើសិនជាវាប្រមូលលុយនឹងហើយសំរងស៊ីមិនចូលស្រុកខ្មែរទេអាសង្ហានឹងប្រមូលលុយនឹងទៅអត់ឲ្យលុយនឹងទៅសំរងស៊ីទេមានតាណាបានឬការបញ្ញារបស់សង្ហាអត់អាសង្ហាបថាចឹងគឺថាអត់ទេបើសំរងស៊ីមិនចូលស្រុកទេលុយដែលវាប្រមូលទាំងអាម៉ានវានឹងយកមកធ្វើមនុស្សធម៌កសាងបង្គន់អាចឲ្យប្រជាពលរដ្ឋខ្មែរឬមិនចឹងវាយកលុយនឹងយកម្នាក់គុណធម៌ផាទាំងអស់នេះអាសង្ហាបើធ្លាប់និយាយពាក្យហ្នឹងវាចេញឡាយមានបងប្អូនណាដឹងទេខ្ញុំបានស្ដាប់សម្ដីវាផ្ទាល់ចង់ហើយបានជាសំរងស៊ីឥឡូវនេះដើម្បីហេតុតែចង់បានលុយហ្នឹងក៏សុកចិត្តបង្កើតប្រតិការភ្លើងទៀននេះឡើងគ្រាន់តែដើម្បីទៅបោកយកអាលុយហ្នឹងអាលុយបោះអាសង្ហាហ្នឹងព្រោះវាអត់ព្រមផ្ញើតាមបងទៅតាមធនាគារទៅធ្វើម៉េចឲ្យយកលុយហ្នឹងឲ្យបានដល់ដៃសិនសំខាន់គឺលុយអាមួយហ្នឹងហ្នឹងគេហៅថាអាមុខលុយបណ្ឌិតសេដ្ឋកិច្ចមហាកពូលរល្បិចថ្មីបានលុយសំបីតែញើសឈាមរបស់ពលករនៅកូរ៉េនៅជប៉ុនក៏សំរងស៊ីបឺតយកដែរហើយបងប្អូនក៏ល្ងងម្លេះអ្នកដែលធ្លាប់ឲ្យលុយទៅហើយចូលលុយទៅហើយហួសទៅហើយចោលចោះបងប្អូនណាទៅលុយយើងរកបានទេតែកិត្តិយសនៃឧត្តមគតិរបស់យើងយើងរកអត់បានស្អីទៅកិត្តិយសនឹងឧត្តមគតិកិត្តិយសនេះគឺសំដៅទៅលើការមុខមាត់របស់យើងដែលយើងមុខមាត់ប៉ុណ្ណឹងដែរហើយយើងតែចាញ់បោកគេអាហ្នឹងបានន័យថាយើងវាអន់អ្នកបោកយើងណាវាអត់អន់ទេអ្នកបោកយើងវាលយណាពីព្រោះវាបោកយើងបានតែយើងទេនេះអ្នកដែលចាញ់បោកគេនេះអាហ្នឹងបានវាអន់អាហ្នឹងគេហៅថាមុខមាត់របស់យើងឃើញទេ
ហើយអមនសការរបស់យើងនោះវារឹតតែធ្ងន់ទៅទៀតដែលយើងទៅចាញ់បោកគេឃោសនានយោបាយគេកុហកយើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគេយកទៅលុយយើងហើយយើងអត់ព្រមភ័យខ្លួនសោះចឹងណាក្មួយក្មួយណាដកថយតាមក្បួនយុទ្ធសាស្ត្រអត់តន់ហួសពេលទេក្មួយក្មួយនៅកូរ៉េថ្ងៃនេះខ្ញុំនិយាយត្រង់ឈ្មោះទៅក្មួយក្មួយនៅកូរ៉េនិងអ្នកអាណាព្យាបាលរបស់គាត់នៅស្រុកខ្មែរសូមនាំគ្នាជួយទូរស័ព្ទទៅពន្យល់កុំឲ្យទៅចូលរួមជាមួយសំរងស៊ីតែប៉ុណ្ណឹងទេមករួមលេងសប្បាយហើយខ្ញុំអត់ឲ្យខ្ញុំអត់ឲ្យបងប្អូនមកគ្រប់គ្រងអីគណៈបក្សសីភីអីអត់ទេណាអត់ទេមិនបាច់ទេខ្ញុំអត់មានបច្ចុប្បន្នចូលឲ្យបងប្អូនមកគ្រប់គ្រងសីភីភីវិញអីអត់ទេមិនបាច់ទេបងប្អូនមិនបាច់ទេតែសូមឲ្យបងប្អូនពិចារណាថាគួរបន្តចាញ់បោកសំរងស៊ីតទៅទៀតដែរទេហេតុផលរបស់យើងនៅមានច្រើនទៀតក៏ប៉ុន្តែដោយសារពេលវេលារបស់យើងក៏កបីខ្លីតែប៉ុណ្ណឹងសិនចុះណាព្រោះថាដល់ម៉ោងត្រូវសម្រាកហើយបាទហើយយើងគិតថានឹងជម្រាបលាប្រិយមិត្តសូមអធិស្ឋានបាទតើបងប្អូនឯកភាពចំពោះសំណុំពររបស់អង្គប្រឹកប្រាជ្ញយើងដែរទេនៅនាទីចុងក្រោយនេះដែលយើងស្នើសុំឲ្យពលករកូរ៉េកុំឲ្យចាញ់បោកសំរងស៊ីតទៅទៀតឯកភាពដែរទេបើឯកភាពសូមខមមិនថាអូខេម្នាក់មួយហើយរីត្រីសុខស្ដីដឹងតាបាទលោកបងណប់បាទបងណប់ណាថាចូលឆ្នាំហើយតានៅទេស្អែកបញ្ចូលឆ្នាំបងណាថ្ងៃ14កំភ្លឺពេកថ្ងៃ14វេលាម៉ោង3រសៀលឯកភាពដែរទេឯកភាពសូមអូខេម្នាក់មួយហើយជម្រាបលាប្រិមិត្ត Good night ណាអើអត់ចាញ់បោកល្អណាអូនណាអឺធ្វើម៉េចកុំឲ្យចាញ់បោកគេបើជុលជាយកលុយទៅជួយសំរងស៊ីហើយយកលុយមកជួយគន្ធបភាវិញក៏អត់ជាងបាទរីត្រីសុខស្ដីថាប្រិមិត្តណាបាទចង់ជំរាបបងប្អូនថាថ្ងៃស្អែកខ្ញុំចាក់ចេញពីប្រទេសនេះឲ្យដើរលេងបាទតែខ្ញុំមិនទាន់ប្រាប់ថាខ្ញុំទៅលេងណាទេតែលេងក្នុងតំបន់អាស៊ីយើងនេះទេមិនទៅអឺរ៉ុបមិនទៅអាមេរិកទៅអូស្ត្រាលីទេអាចប្រហែលជាកូរ៉េខាងត្បូងនឹងផងក៏មិនដឹងយប់នេះខ្ញុំនឹងហោះហើរចេញពីកម្ពុជាហើយចូលឆ្នាំហើយបានមកជួបនេះវិញកុំឲ្យសំរងស៊ីក៏ដេកភ័យពេកតែហីសយទៅដល់ស្រុកគេហើយក៏អាចបើមានព្រឹត្តិការណ៍អ្វីប្លែកខ្ញុំនឹងបន្តឡាយជាធម្មតាតែបើសិនជាមិនមានអាស៊ីសេរីបំពុលមិនមានអរិញសំរងស៊ីបំពុលអាហ្នឹងអត់អីទេយើងសុខចិត្តសម្រាប់ទាំងអស់គ្នាបាទជូនពរឆ្នាំថ្មីសេរីមង្គលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាបងប្អូនកូនក្មួយទាំងប្រុសទាំងស្រីទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសសូមលើកដៃប្រណម្យសាធុទាំងអស់គ្នាណាសេចក្តីសុខគ្រប់និន្នាការនយោបាយមិនមែនចាំបាច់តែពួក CVP បានសុខទេពួក CNRP ក៏ដោយពួកបកណាក៏ដោយជាពិសេសគឺមានសេចក្តីសុខទាំងកាយទាំងចិត្តហើយឲ្យនាំគ្នាប្រឹងប្រែងរកស៊ីមានបានតិចតិចសម្រាប់ឆ្នាំថ្មីបាទឆ្នាំក្រោយនេះឆ្នាំជូកកធាត់យើងសង្ឃឹមថាសេដ្ឋកិច្ចប្រទេសជាតិយើងនឹងរីកធំធាត់ពេញមួយឆ្នាំជូកនេះអបតាស្រាប់ហើយឆ្នាំជូកដេកស៊ី
យើងសបោសបាយបាទប្រហែលជាទៅកូរ៉េក៏មិនដឹងអីមិនដឹងទេចាំមើលសិនតែគាត់ដឹងថាយប់នេះខ្ញុំត្រូវហោះហើរចេញពីកម្ពុជាហើយចាំតដល់នោះក៏នឹងខ្ញុំប្រាប់ហ่ะដឹងថានៅទីណានៅកន្លែងណាបាទឆ្នាំក្រោយជួបវាទៀតឬក៏ហេងសយស្អែកដែលណាតោះខមមិនសាធុសាធុទាំងអស់គ្នាណាអូខេលើកដៃប្រណមទទួលពរជ័យទាំងអស់គ្នាទៅណាផ្លាស់ប្ដូរផ្នត់គំនិតណាឈប់ជឿសំនឹងស៊ីឈប់ជឿអានេះអានោះនាំគ្នាជឿលើខ្លួនយើងកុំជឿលើអ្នកណាហើយខ្ញុំក៏មិនបាច់ឲ្យជឿលោកយុរ៉ាន់តៃហ៊ុនសែនណាឲ្យតែបងប្អូនជឿលើខ្លួនឯងថាអញនឹងរស់អញនឹងសុខសប្បាយអញនឹងរកស៊ីដល់ញើសឈាមរបស់ខ្លួនឯងកុំតែខុសច្បាប់គេចាប់ដាក់គុកជាការស្រេចកុំតែប្រហើនបើកបំពានបុកគ្នាងាប់អាហ្នឹងវាមិនដឹងធ្វើម៉េចអូខេរាត្រីសួស្តី